Beat the bass, number two now. Gainsbourg, go strong. Idol, I confident. Tại tất cả mong Brazy. នេះគឺជាមេរៀនជីវិតដ៏ថ្មីបំផុតសម្រាប់ជីវិតរបស់ខ្ញុំទាំងដែលពីមុនមកខ្ញុំអត់ដាច់កថាខ្លួនខ្ញុំអាចរៀននឹងមេរៀនជីវិតបែបនេះទីហើយវ័យមនុស្សខ្ញុំស្នេហ៍បែកជារបងញ៉ាំងផ្សេងខ្ញុំមិនអាចជួយពីពួកលោកមានកលែងណាអាចទៅអាចធ្វើឲ្យខ្ញុំបាត់សុខសៅពីទ្រូមកដល់ពេលនេះអារម្មណ៍ថ្មីក៏បានមកដល់ជាកង្វល់ជាក្តីបារម្ភបទចម្រៀងដែលខ្ញុំត្រេកជ្រៀងនៅក្នុងវគ្គនេះមិនមែនថាខ្ញុំមិនចេះនោះទេប៉ុន្តែគ្រាន់តែថាខ្ញុំខានច្រៀងនៅបទចម្រៀងមួយបទនេះជាង10ឆ្នាំទៅហើយមែនតើទៅសម្រាប់បទចម្រៀងមួយបទនេះហាក់បីដូចជាខុសឆ្ងាយពី style របស់ខ្ញុំនៅបច្ចុប្បន្នប៉ុន្តែការតាំងចិត្តរបស់ខ្ញុំមានខ្ញុំនឹងជំនះនៅឧបសគ្គទាំងឡាយដូច្នេះនៅក្នុងរាត្រីនេះខ្ញុំនឹងខំប្រឹងឲ្យពីសមត្ថភាពដើម្បីអាចទៅវគ្គបន្តជ្រៀងលំស្នេហ៍ថ្ងៃបីរស់នយដើមខែនឹងឃើញទេអូនច្រងត្រង់បងលៀងជន់ដាច់លើហូលិចស្រែស្រូវនួនឡងអូនយំក្រសងថៃបងត្រង់ត្រកក្នុងបំបានរងបងក្តិចត្រួយស្មៅសាញ់ជំងពៅក្នុងចិត្តសុំខ្ទមស្រែងចាំរឿងមិនមួយជីវិតបិទស្នេហ៍តែនាងអូនណើយបងចាំលងដល់រដូវអត់ធៀងពុកម៉ែនឹងចោលស្គែងនាងរៀមស៊ីលៀងសែននាងតាភ្នំពីការងងឹងសូនត្រូវខ្លែងឆាប់យកបេះដូងរងទុកភំដូចភ្នំសង្កត់អូនលៀបសន្យាដូចជាដាក់ក្បត់ផ្លេចតំឆោស្រែងកំសត់បើអូនក្បត់ម្នាញ់អើយឆាំអូនលៀបសន្យាដូចិនដាពឹងក្បត់ផ្លិចតំឆោស្រែងកំសត់បើអង្គក្បត់មិនដេញអ
ួរបងពិការខ្លែងចាករណីគឺជាមនុស្សពិសេសមួយដែលឈរហាភ្លៀងមិនសើមចាជិះចាប់ឡើងស្ងួតហ្នឹងក៏ស្ងួតចាបាទជំរាបសួរបងនេះបងចាមើលមើលជិតៗបងមើលថៃចាភ័យហ៎ភ័យភ័យហ្នឹងមុនហ្នឹងខំប្រាប់គេវិញហ្នឹងថាអត់ភ័យទេដល់ពេលឡើងមកភ័យញ័រមែនតើចាជារឿងធម្មតារបស់បេក្ខជនឥឡូវចង់ដឹងបងបងដែលជាគណៈកម្មការមានខមមិនបែបណាដែរទៅលើអព្រឹត្តកាលណាណាចាសូមផ្ដើមពីចិច្ចសុភាចាអរគុណច្រើនមានសួរបងចាចាសួស្ដីអូនអូខេត្រឡប់មកវិញឃើញថាតាប៉ិតសំឡេងបងអនឯងព្រោះមានកលើមកព្រោះឲ្យថ្មីស្រឡាងតែម្ដងបាទអរគុណហើយអានេះបងនិយាយពីសមត្ថភាពនៃសំឡេងគឺព្រោះហើយថ្មីបាទបងតែប៉ុន្តែមួយទៀតនៅពេលដែលណៃជាលើបត់នេះបងមានអារម្មណ៍ថាជាងទៅយើងហត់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 បែបអស់កម្លាំងជាពិសេសកន្ទុយកន្ទុយយើងដាច់ដាច់ពេកអញ្ចឹងណាសម្រាប់បងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបងអរគុណបងចាអរគុណករណាចាជួយសួរចាអូនចាករណាថ្ងៃនេះរៀបចំខ្លួនបានល្អមែនតើចាស្អាតសង្ហាស័កសមជាគេហៅថាបរោះស្រុកស្រែជនបទអញ្ចឹងណាចាអូខេឥឡូវបន្តមកការបោះស្រាយរបស់ករណាវិញសម្លេងរបស់ករណាជាសម្លេងដែលមានទឹកដមល្អប៉ុន្តែសម្រាប់បងមិញហ្នឹងបើនិយាយពីអារម្មណ៍នៃការច្រៀងបើថាឲ្យដាក់បានដល់កម្រិតនៅដូចជានៅទេស្ដាប់ទៅឬថាវាស្ទើរឈឺចាប់វាអត់ឈឺចាប់ខ្លាំងឈឺចាប់ល្មមល្មមបើយើងនិយាយចេះវិញចាចាហើយកន្លែងដែលយើងស្រែកកតុយកតុយហ្នឹងកន្លែងខ្លះទៅក៏ព្រោះទៅកន្លែងខ្លះទៅក៏រៀងដាច់បន្តិចចឹងទៅអញ្ចឹងធ្វើឲ្យយើងរៀងដាច់អារម្មណ៍ដែរដាច់មុខដែរចាមិនដឹងពីទឹកដមដឹងតែល្អហើយទឹកដមយើងហ៎ចាហើយសម្រាប់កាយវិការទឹកមុខរបស់យើងអីលេងត្រូវហើយហើយចំណុចដែលបងនិយាយមិញគឺមានតែប៉ុណ្្នឹងទេអរគុណណាអឺសម្រាប់ខ្ញុំមើលឃើញកាលណាថ្ងៃនេះគឺគាត់ប្រឹងប្រែងអស់ផលិតភាពហ្មងហើយអឺពេលដែលគាត់សំដែងហ្នឹងគឺស័កសមជាមួយបទជាមួយបទហ្នឹងអមជាមួយទឹកភ្លៀងជាមួយនឹងមេសតុំក្រោយរិចមកគឺកាន់តែកំសត់ហើយកាយវិការសំដែងបានល្អប៉ុន្តែអីដែលមិនសូវបានល្អគឺសម្លេងរបស់ករណាអឺបងស្ដាប់នៅខាងមុខបងយល់ថាសម្លេងរបស់ករណាហាក់បីដូចជាមិនថ្នាក់ជាមួយបទជាមួយបទនេះបងដឹងថាករណាចំណាយពេលវេលាប្រមាណជាមួយបទនេះទេប៉ុន្តែអីដែលបងស្ដាប់បានគឺមានន័យថាករណាអត់ច្បាស់ជាមួយនឹងការចាប់លំនាំបទមួយហ្នឹងអញ្ចឹងការចាប់លំនាំមកអឺករណាមានន័យថាអូនកែផ្លូវអញ្ចឹងទៅបងស្ដាប់ទៅដឹងថាកែហ្មងអឺមួយទៀតសម្រាប់អក្ខរាវិរុទ្ធរបស់ករណាក៏អញ្ចឹងដែរមានន័យថាពាក្យពីមកឃ្លាទៅមកឃ្លាគឺអូនយើងញិចញិចពាកមានន័យថាប្រូរបស់យើងគឺញិចកន្លែងខ្លះបងស្ដាប់សឹងតែម្បានកតុយកតុយឧមាថាទៀតចឹងអូនឯងអត់ទៀតតែប៉ុណ្្នឹងគាត់ថាទៀតចឹងណាអូនហ្នឹងទៀតរបៀបអញ្ចេះអាហ្នឹងហៅញិចពាកហើយដល់ពេលដែលកន្លែងពាកខ្លះដូចស៊ីលៀងអ្នកអីគេអ្នកតាភ្នំចឹងឯងរៀងស៊ីលៀងសែអ្នកតាចាឥឡូវណាបងស្ដាប់ដូចអូនឯងជាងប្រាំងចឹងលៀងស៊ីលៀងជាអ្នកតាភ្នំមកស្ដាប់លើចឹងហ្មងណាដូចជាភាសាប្រាំងមកនិយាយតាមត្រង់នេះបងស្ដាប់ហ្នឹងបើថាភ្នំឲ្យចំភ្នំអ្នកតាភ្នំឲ្យច្បាស់ថាអ្នកតាភ្នំស៊ីលៀងឲ្យដឹងថាស៊ីលៀងចឹងណានឹងឯងបងមានតែប៉ុណ្្នឹងអូនអរគុណមិញនឹងភ្លៀងសង់លិចស្ទីឌីយោណាមើលក្នុង monitor ទៅអូកំសត់ឈរជៀងនៅហាលភ្លៀងហើយនឹងបត់ជំនៀងក៏ដូចជា background ខាងក្រោយទៀតតែកំសត់មែនតើសំខាន់បត់ជំនៀងមកបត់ដែលយើងយកមកប្រឡងក្នុងវគ្គនេះវាជាវិញ្ញាសាមែនតែបត់ជំនៀងបេក្ខជនជាអ្នករើសដែលខ្លួនឯងបាទបងហ្នឹងហើយអញ្ចឹងយើងគួរតែដឹងណាថាបត់ណាផ្លូវមួយណាដែលយើងត្រូវតែដើរស្រួលជាងគេដោយសារវិញ្ញាសាមួយនេះហិងពិបាកតិចហើយដោយសារតែទំមាំតើយើងអាចឈានទៅដល់វគ្គបិទដ ਲਾਈ បានគឺអត់ងាយទេអញ្ចឹងពេលដែលកណ្ណាកែច្រើនពេកទៅវិបត្តិអភិបរុះនៅក្នុងបទជំនាញមួយបទហ្នឹងតែសួរថាអក្រក់ស្ដាប់អត់អក្រក់ស្ដាប់ទេតែបើមានភាពបរុះនៅក្នុងហ្នឹងហើយនឹងអារម្មណ៍មនុស្សចេតនានៅក្នុងហ្នឹងមានខ្លាំងអត់នៅស្ទើរនៅឡើយផុតផុតកតុយនៅឡើយកន្លែងហ្នឹងដែលបងចង់បន្ថែម
ណាអរគុណច្រើនកាណាអរគុណអូនជូនពរជោគជ័យនេះក្នុងជំនីអរគុណអូនអរគុណអរគុណច្រើនបន្ទាប់ពីធ្វើការខមមិនមកកាន់បេក្ខជនអព្រិលកាណាហើយចាសូមទុកពេលវេលាជូនទៅកាន់កម្ពុជាគណៈកម្មការទាំង4រូបធ្វើការពិភាក្សាឥឡូវនេះដល់ពេលវេលាសំខាន់របស់បេក្ខជនផលអព្រិលករណីថាតើអាចបន្តឬក៏មិនអាចដែរសូមប្រគល់ទូនីតិជូនទៅកាន់តំណាងគណៈកម្មការមួយរូបធ្វើការប្រកាសលទ្ធផលចាអរគុណអញ្ចឹងពេលវេលានេះគឺបងជាអ្នកតំណាងឲ្យគណៈកម្មការយើងទាំងអស់បាទបងនឹងផ្ដល់ជូនលទ្ធផលទៅដល់ករណីបាទបងសម្រាប់យប់នេះករណីអាចបន្តมันអាចបន្តបាទបងអរគុណច្រើនបងជួយរំសោកស្ដាយផងតារណាហើយបងសោកស្ដាយបាទសប្បាយចិត្តបងព្រោះបានឡើងម្ដងវគ្គនេះហើយបងបាទបាទតែតែពិបាកចិត្តទេព្រោះអីអូក្លាហានមែនតើបាទបងបាទបងឃើញករណីរឿងមួយមែនតើអញ្ចឹងសង្ឃឹមថាថ្ងៃណាមួយវិធីមួយនេះករណីនឹងទទួលបានភាពជោគជ័យតាមអ្វីដែលខ្លួនឯងចង់បានណាបាទបងនិយាយទៅអត់បោះបង់ទេត្រឹមត្រូវតោះសួរបន្តទៀតណាចាជូនពរសំណាងល្អនៅឱកាសក្រោយករណីអរគុណសម្រាប់ការចូលរួមចាអរគុណច្រើនសួរអូនសួរអូយពិតគាត់ខ្លាហានគាត់ខ្លាហានពីលើបេសនំមកជូនដោយ Gainsbourg Who Strong Idol I Confident តែទឹកខ្មុំ Fresh